បានព្រះអង្គសម្ដែងនៅក្នុងបេដកលេខ17ទំព័រទី250ហ្នឹងបន្ទាប់ពីអេរិយាបថបពៈមនាលភិក្ខុទាំងឡាយនៅពេលខាងមុខនៅមានទៀតភិក្ខុធ្វើនៅសម្បជាញ្ញៈគឺសេចក្តីដឹងខ្លួនក្នុងការដើរទៅមុខឬថយក្រោយធ្វើនៅសេចក្តីដឹងខ្លួនក្នុងការក្រឡេកមើលទៅមុខឬក្រឡេកមើលទៅទិសផ្សេងផ្សេងធ្វើនៅសេចក្តីដឹងខ្លួនក្នុងការបត់ដៃជើងឬលាដៃជើងធ្វើនៅសេចក្តីដឹងខ្លួនក្នុងការត្រត្រង់នៅសង្ឃាដីបាទនឹងចីវរធ្វើនៅសេចក្តីដឹងខ្លួនក្នុងការបរិភោគពុជភោជនផឹកទឹកទំពាស៊ីខាតនយៈចិញ្ចប់នៅភេសជ្ជៈមានសពេជាដើមធ្វើនៅសេចក្តីដឹងខ្លួនក្នុងការបន្ទោបង់នៅអោចារៈបាសាវៈធ្វើនៅសេចក្តីដឹងខ្លួនក្នុងការដើរឆងអង្គុយដេកលោកភ្ញាក់ឡើងនិយាយស្ងៀមវិខោពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់អេរិយាបថទាំង4យ៉ាងនេះផងពិចារណាឃើញនៅកាយក្នុងកាយជាខាងក្រៅជាប្រក្រតីគ្រប់អេរិយាបថទាំង4ផងពិចារណាឃើញនៅកាយក្នុងកាយជាខាងក្នុងនិងខាងក្រៅគ្រប់អេរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយជាប្រក្រតីគ្រប់អេរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលសូនទៅក្នុងកាយជាប្រក្រតីគ្រប់អេរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតទាំងធម៌ដែលសូនទៅក្នុងកាយជាប្រក្រតីគ្រប់អេរិយាបថទាំង4ផងមួយទៀតស្មារតីរបស់វិខោនោះក៏ផ្ចង់ឡើងចំពោះថាកាយនេះមានមែនគ្រាន់តែជាទីកំណត់ដើម្បីចម្រើនប្រាជ្ញាដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះវិខោមានចិត្តមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិគ្រប់អេរិយាបថទាំង4ផងមិនប្រកៀកប្រកានអ្វីតិចតួចក្នុងលោកផងមនាលវិខោទាំងឡាយវិខោពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់អេរិយាបថទាំង4យ៉ាងនេះឯងចាប់សម្បជាញ្ញៈបពៈណានេះគឺជាព្រះពុទ្ធដីកាដែលព្រះដ៏មានព្រះភិក្ខុព្រះអង្គទ្រង់បានសម្ដែងបង្រៀនដល់សាវកសាវិការបស់ព្រះអង្គទាំងគឺសុទ្ធតែជាការដឹងខ្លួនទាំងហើយការដឹងខ្លួននេះមិនមែនអ្នកណាទៅកេះទៅរុញទៅដាស់ទេប៉ុន្តែសតិបណ្ណាសតិហ្នឹងធ្វើនៅសេចក្តីដឹងខ្លួនអញ្ចឹងមើលសូម្បីតែក្នុងខណៈនៃការស្លៀកពាក់សម្ពុតក៏អាវភិក្ខុសង្ឃហៅថាមានសង្ឃាដីបាទជីវរអញ្ចឹងទៅក៏មានការដឹងខ្លួននៅក្នុងអសម្មោហៈសម្បជាញ្ញៈហ្នឹងមានសេចក្តីដឹងខ្លួនយ៉ាងម៉េចបានសម្ដែងពីម្សិលមិញតាមព្រះអត្ថកថាហ្នឹងហើយថាដឹងខ្លួននឹងដឹងខ្លួនឃើញនៅរូបធម៌នេមធម៌នឹងដែលសូនចាក់សត្វបកុលទូខ្លួនមើលទូរូបរាងកាយយើងនឹងដែលឆ្លៀកពាក់សំពត់ខោអាវនឹងរូបរាងកាយមានទៅបានដឹងអីអត់មានបានដឹងថាឥឡូវនឹងមានក្រណាត់សម្ពុតខោអាវនឹងក្របដណ្ដប់រុំពីខាងក្រៅទេរូបនឹងអត់បានដឹងសោះហ្នឹងហើយអត់បានដឹងទេដែលយើងគិតថាសមមិនសមនេះមិនមែនរូបអ្នកឆ្លើយថាមិនសមទេណាយើងគិតថាស្លៀកនេះដូចមិនសមស្លៀកនោះដូច
មិនស្អាតមិនល្អមិនតនសម័យមិនសំរុំអីយ៉ាងទៅនេះមិនមែនរូបអ្នកប្រាប់ទេប៉ុន្តែចិត្តទេអ្នកចេះតែតោះយ៉ាងនេះតោះយ៉ាងនោះចិត្តទេទៀតមិនមែនរូបនឹងអ្នកទៅប្រាប់យ៉ាងនេះយ៉ាងនោះទេចិត្តណាចិត្តដូច្នេះរូបនឹងអត់មានអទេណាអត់មានអទេនៅពេលដែលស្លៀកពាក់របស់ល្អល្អថ្លៃថ្លៃមិនមែនរូបនឹងអទេកុំច្រឡំថាយើងណារូបអមែនទេពេលហ្នឹងចិត្តអចិត្តអហ្នឹងក៏មិនមែនយើងអដែរគឺចិត្តលោភៈដែលវាអមិនមែនយើងអ្នកត្រេកអទេប៉ុន្តែគឺចិត្តលោភៈដែលត្រេកអណាមិនមែនយើងអ្នកត្រេកអទេហ្នឹងអញ្ចឹងហើយយើងចេះថាយើងទៅវាមានយើងនៅក្នុងការស្លៀកពាក់ហ្នឹងឃើញណាស្លៀកពាក់ហ្នឹងការពិតចៃវសង្ឃិដីរបស់ភិក្ខុក្តីសម្លៀកបំពាក់របស់ញាតិញោមទាំងអស់គ្នាក្តីសម្លៀកបំពាក់ហ្នឹងក៏អត់មានចេតនារូបនេះរូបរាងកាយនេះក៏គ្មានចេតនាណាអត់មានចេតនាទាំងអស់ណាទាំងរូបរាងកាយទាំងចៃវហ្នឹងគឺអត់មានចេតនាទាំងអស់ណាអត់មានចេតនាទាំងសងខាងហើយសួរថាមួយណាប្រកាន់មួយណាអត់ទេទាំងចៃវក៏អត់មានបានប្រកាន់ថារូបនឹងជារបស់ចៃវហ្នឹងហើយរូបនឹងក៏អត់មានប្រកាន់ថាចៃវនឹងជារបស់រូបអត់ទេអវិជ្ជាទេដែលប្រកាន់ថាមានខ្លួននឹងសេចក្តីល្ងងទៀតញាតិញោមស្លៀកសម្លៀកបំពាក់សពមុខទាំងអស់សម្លៀកបំពាក់ក៏មិនមែនជារបស់រូបរូបក៏មិនមែនជារបស់សម្លៀកបំពាក់ព្រោះវាអត់ដឹងទាំងពីរវាអត់ដឹងទាំងសងខាងទាំងរូបខាងក្រៅណាដែលជាសម្លៀកបំពាក់ហ្នឹងហើយនឹងរូបខាងក្នុងដែលជារូបរាងកាយហ្នឹងដូចគ្នាអញ្ចឹងវាអត់មានមួយណាជារបស់មួយណាផងហ្នឹងវាអត់ដឹងអារម្មណ៍ទាំងសងខាងទាំងអត់មានចេតនាអត់មានការហួងហែងទៅមកទៅវិញទៅមកទេណាវាអត់ដឹងអារម្មណ៍ទាំងពីរឃើញទេដូច្នេះរូបហ្នឹងលោកឧបមាបីដូចជាដំបូកមួយអញ្ចឹងទៅដំបូកដីដំបូកដីកណ្ដៀវាពូនហ្នឹងហើយទៅយកផ្កាឈើទៅដោតលើដំបូកហ្នឹងទៅហ្នឹងហើយដំបូកហ្នឹងវាមានញ័រវាមានអត្រេកអអីហ្នឹងគេយកផ្កាឈើទៅដោតពីលើដំបូកហ្នឹងទេអត់ទេហ្នឹងហើយយករបស់ស្មោករោគទៅប៉ាតពីលើដំបូកហ្នឹងក៏ដំបូកវាអត់មានយមស្រែកអីដែរព្រោះអីថាមកពីដំបូកហ្នឹងវាជាធាតុមិនដឹងរូបនេះដូចគ្នាទាំងដាក់ស្អីក៏ដោយក៏មិនចេះអរបស់ល្អមិនក៏មិនចេះអរបស់អន់មិនក៏មិនចេះយំរូបនឹងដូចគ្នាតែអាការអនឹងការមិនអទៅជាការអន់នេះគឺដោយសារតែចិត្តនៅខាងក្នុងចិត្តនៅខាងក្នុងនឹងវាប្រកាន់ថារូបនឹងជាខ្លួនណាមានសេចក្តីប្រកាន់ថារូបនឹងជាខ្លួនម្ល៉េះហើយក៏វាអទៅអគិតថាអូគេបូជាយើងហើយណាគេធ្វើល្អមកលើយើងហើយតាមពិតទៅលើរូបនឹងទេរូបនឹងអត់ដឹងទេប៉ុន្តែ
សកាយតថេគឺសេចក្តីប្រកាន់កាយហ្នឹងវាចូលទៅថាវាមានខ្លួននៅក្នុងហ្នឹងណាមានខ្លួននៅក្នុងហ្នឹងមានខ្លួននៅក្នុងរូបហ្នឹងតែម្ដងទៅណារូបហ្នឹងជាខ្លួនទៅតែអញ្ចឹងទៅវាបាត់សភាវៈលក្ខណៈនៃរូបបរមត្តហ្នឹងបាត់ទៅវាសល់តែតួខ្លួនមួយសល់តែតួខ្លួនមួយដែលថាខ្លួនអ្នកបាននេះបាននោះបានអីអីមកចប់តាមពិតរូបហ្នឹងមិនទាំងដឹងផងរូបហ្នឹងមិនទាំងដឹងថានឹងចាប់ស្អីកាន់អីប៉ះស្អីអត់មិនដឹងផងរូបហ្នឹងដូចជាញាតិញោមកាន់វត្ថុមានតម្លៃអត់តម្លៃគ្រប់យ៉ាងទាំងអស់ហ្នឹងហើយដៃនឹងដៃដៃនឹងរបស់ប៉ះគ្នារបស់ហ្នឹងក៏អត់មានដឹងថាត្រូវដៃកាន់ដៃហ្នឹងក៏អត់មានដឹងថាដៃខ្លួនឯងកំពុងតែកាន់អីអត់ទេប៉ុន្តែកំរើកទៅដោយសារអីដោយសារតែវាយោធាដែលជាការប្រព្រឹត្តទៅតាមអំណាចនៃកិរិយារបស់ចិត្តប៉ុណ្ណោះចិត្តនឹងមានទំនោរគិតដើម្បីនឹងកំរើកក៏កំរើកទៅមានចេតនាដើម្បីនឹងប៉ះកាន់ក៏វាយោធាតគឺធាតខ្យល់នឹងកំរើកនៅរាងឆ្អឹងនឹងអញ្ចឹងទៅហើយកាលណាឆ្អឹងនឹងវាកំរើកតាមរយៈខ្យល់វាមានសាច់មានឈាមវាមានស្បែកវាមានសរសៃអីទៅមកចប់នឹងទៅហ្នឹងហើយក្រងឆ្អឹងនឹងក៏ទៅប៉ះរបស់នឹងទៅអូក្រងឆ្អឹងនឹងដែលមានស្បែករុំព័ទ្ធមានសរសៃមានឈាមមានសាច់អីនឹងនៅរុំព័ទ្ធទៅចាប់កាន់ផ្ទិលចាប់កាន់ផ្ដិលទឹកចាប់កាន់ចានកាន់ឆ្នាំងកាន់វែកកាន់ស្លាបព្រាហ្នឹងហើយពេលហ្នឹងធាតុហើយនឹងធាតុប៉ះគ្នាហ្នឹងពេលហ្នឹងគឺធាតុនឹងធាតុទៀតធាតុដីនឹងដីប៉ះគ្នាធាតុរឹងខាងក្រៅដែលជាចានក្បានអីទាំងអស់ហ្នឹងក៏ធាតុរឹងដៃហ្នឹងក៏វាជាធាតុរឹងមួយអញ្ចឹងដែរជាបថវីធាតុធាតុរឹងឬក៏ទន់ខាងក្នុងហ្នឹងជាធាតុដីហ្នឹងវាចាប់ប៉ះគ្នាទៅមានសត្វបកុលណាប៉ះគ្នាមានសត្វមានមនុស្សប្រុសស្រីអីទៅធ្វើនេះធ្វើនោះអត់ទេសតិនឹងរលឹកឃើញអញ្ចឹងពិចារណាឃើញអញ្ចឹងយើងឃើញមនុស្សចាប់ដៃគ្នាថាអូគេស្វាគមន៍គ្នាគេចាប់ដៃគ្នាមនុស្សចាប់ដៃគ្នាតែយើងពិចារណាទៅវាអត់មានមនុស្សចាប់ដៃគ្នាទេគឺវាយោធាតដែលផ្សាយទៅដោយអំណាចកិរិយានៃចិត្តហើយក៏ចាប់ដៃគ្នាទៅហ្នឹងហើយយើងឃើញមនុស្សចាប់ដៃគ្នាស្រឡាញ់ឬក៏ស្អប់អញ្ចឹងទៅហ្នឹងហើយតែរូបហ្នឹងវាអត់មានចេះទៅចាប់អីទេទូរូបហ្នឹងណាវាអត់មានចេះទៅចាប់អីគ្នាទេដោយសារចិត្តដែលមានគំនិតកើតឡើងវាយោធាតក៏កម្រើកក៏ធ្វើការចាប់ណាធ្វើការចាប់កាន់តែការចាប់កាន់នោះវាមានទិដ្ឋិប្រកាន់ថាខ្លួនអ្នកចាប់ខ្លួនអ្នកកាន់អាហ្នឹងមិនមែនជាសតិប្បដ្ឋានទេតែបើការចាប់កាន់នោះវាត្រឹមតែជាវាយោធាតអាហ្នឹងបានសតិប្បដ្ឋានណាណាញាតិញោមលើកដៃកាន់បិចកាន់សិភៅកាន់អវ័យអវ័យទាំងអស់ពេលហ្នឹងវាមិនមែនយើងអ្នកកាន់ពេលហ្នឹងវាយោធាតដែលកើតអំពីចិត្តទេតាតែកំរើកទៅក្រងឆ្អឹងហ្នឹងក៏ទាញទៅដោយទង្គៀបក្តាមអីចឹងចាប់ព្រឹបព្រឹបទៅវាមានយើងឯណាអ្នកកាន់អ្នកចាប់អត់មានទេមានយើងឯណាមកញាតិញោមឥឡូវឧទាហរណ៍ជាមួយនឹងវត្ថុវិទ្យាសាស្ត្រមួយទៅចោះ
មិនគួរនឹងលើកយកមកសំដែងជាមួយធម៌ទេប៉ុន្តែវាជារឿងមួយដែលត្រូវញាតិញោមធ្លាប់ឮថាមានមនុស្សយន្តណាធ្លាប់ឮទេញាតិញោមអាមនុស្សយន្តគេថាអូមនុស្សយន្តប្រទេសជប៉ុនគេសាងឡើងគេរចនាឡើងចេះធ្វើការក្នុងផ្ទះចេះទៅលើកចានលើកកៅអីលើកតុកធ្វើកិច្ចការងារនោះផ្សេងផ្សេងអូមនុស្សយន្តហ្នឹងឆ្នាំប្រមាណហ្នឹងគេបង្កើតមនុស្សយន្តឲ្យធ្វើការក្នុងភោជនីយដ្ឋានអីចឹងទៅមនុស្សយន្តយើងដឹងថាមនុស្សយន្តវាកំរើកំិចណាមនុស្សយន្តហ្នឹងវាចាប់ដៃវាលើកដៃវាមានដៃវាមានជើងអីចឹងដែរណាមានដៃមានជើងមានអីមកចាប់ហើយមនុស្សយន្តហ្នឹងទៅចាប់លើកចានទៅចាប់កាន់វត្ថុទាំងឡាយទាំងពួងហ្នឹងហើយថាយើងគិតថាអាការចាប់ចានចាប់ស្អីស្អីរបស់មនុស្សយន្តហ្នឹងជាមនុស្សមែនតើចាប់ទេអត់ទេណាគ្រឿងដែលគេធ្វើហ្នឹងវាមិនមែនអ្នកណាអ្នកទៅចាប់កាន់អីទេប៉ុន្តែការចាប់កាន់ហ្នឹងបានដោយសារកម្លាំងខ្យល់ដូចគ្នាណាបានដោយសារកម្លាំងខ្យល់ហ្នឹងចាប់កាន់របស់តូចធំហ្នឹងណាគឺបានដោយសារខ្យល់ហ្នឹងឯងដូច្នេះវាអត់មានមនុស្សអីមែនតើទៅចាប់ទេអាហ្នឹងគ្រាន់តែជាសេចក្តីឧបមាទៅនៅក្នុងរឿងមនុស្សយន្តទេបើតាមពិតទៅរូបរាងកាយនេះក៏វាមិនខុសពីគ្រឿងយន្តអីដែរគ្រាន់តែថារូបមួយនេះវាមិនមែនជាមនុស្សយន្តប៉ុន្តែជាដីទឹកភ្លើងខ្យល់ដែលកើតពីកម្មហើយជាធាតុមិនដឹងដូចគ្នាហើយចិត្តអាស្រ័យនៅក៏បញ្ជាទៅដូចមនុស្សយន្តដែលគេដាក់ថ្មដាក់ស្អីស្អីទៅក៏បញ្ជាបានតាមរយៈដែលគេឆ្នៃគេប្រឌិតមកហ្នឹងទៅហ្នឹងហើយចិត្តនៅក្នុងរូបណាក៏បញ្ជារូបនឹងទៅបញ្ជាខ្យល់បញ្ជាស្អីស្អីនឹងបញ្ជាទៅហ្នឹងហើយហូតដល់ចិត្តរបស់អង្គរហន្តដែលមានរិទ្ធអានុភាពច្រើនអាចបញ្ជាសម្ដែងរិទ្ធតូចធំអីបានទាំងអស់រូបនឹងហ្នឹងហើយហោះហើរអីអីហ្នឹងរឿងរបស់ចិត្តទាំងអស់អំណាចរបស់ចិត្តហ្នឹងសម្បើមហ្នឹងហើយអញ្ចឹងកិច្ចការងារបច្ចុប្បន្នឥឡូវហ្នឹងកណាគុណចាស់លោកពហោះដៃកាន់របស់នេះរបស់នោះលើកដៃកាន់ស្លាព្រាឆាន់អីទាំងអស់ទៀតលើកដាក់គឺអាការលើកដៃដាក់ដៃចុះនេះណាគឺវាមានធាតុខ្យល់ធាតុភ្លើងធាតុដីធាតុទឹកនៅក្នុងហ្នឹងបើមិនមានខ្យល់លើកបានទេញាតិញោមហ្នឹងហើយបើមិនមានធាតុភ្លើងក៏លើកអត់បានបើមិនមានធាតុដីធាតុទឹកក៏វាអត់មានអីទៅប៉ះទៅចាប់របស់នឹងដែរដូច្នេះវាជាធាតុទាំងអស់ទៀតសតិនឹងរលឹកអញ្ចឹងរលឹកឃើញការពិតដែលវាមានទាំងប្រមាណនឹងឲ្យឃើញទៅជារបស់នឹងពិតអញ្ចឹងណាពិចារណាឃើញអញ្ចឹងនឹងឯងដែលកំចាត់បងនៅអភិជានឹងតោមនោះនោះណាហើយក្នុងជីវិតប្រចាំថ្ងៃមានណាកាលណាកូនចាស់ញាតិញោមអាចចម្រើននៅក្នុងអេរយាបតការកម្រើកដៃជើងអីទាំងអស់ហ្នឹងកំណត់បានតើហ្នឹងហើយមានញាតិញោមឯណាអ្នកកម្រើកអត់ទេវាយោធាតអ្នកកម្រើកណាវាយោធាតហ្នឹងកម្រើកទៅហើយកម្រើកបានដោយសារអីដោយសារចិត្តណាអត់មានខ្លួនយើងផងក្នុងហ្នឹងអត់ទាំងអស់
ចឹងទៅចិត្តហ្នឹងកំចាត់បងនៅអភិជានឹងទោមនោហើយហើយក្នុងកិច្ចការងារជាប្រកដីប្រចាំថ្ងៃរៀងរាល់ថ្ងៃគឺជាមួយនឹងរឿងទាំងអស់ហ្នឹងតាំងពីការកណាគុណចាស់និមន្តទៅណេះទៅណោះធ្វើកិច្ចការងារមើលសិភៅណាធ្វើនេះធ្វើនោះសុទ្ធតែកម្រើកដោយកាយហ្នឹងបានហៅថាជាកាយានុបស្សនាសតបដ្ឋានក្នុងសម្បជញ្ញៈបពែជាផ្នែកនៃកាយមួយដែលព្រះដ៏មានព្រះភិបព្រះអង្គទ្រង់បង្រៀនអំពីកាយហ្នឹងគឺមានច្រើនផ្នែកអញ្ចឹងបន្តអំពីការចម្រើនខ្យល់ដង្ហើមចេញចូលនឹងការកំណត់ខ្យល់អីហ្នឹងបើមានសតិស្មារតីក្នុងការកំណត់ខ្យល់ក៏កំណត់ទៅនឹងហើយបើអត់កំណត់ខ្យល់ទេអធិស្ឋានមិនត្រូវចិត្តទេងាកមករកអេរិយាបថទៅងាកមកដល់សម្បជញ្ញៈនេះដឹងតាំងពីអេរិយាបថកម្រើកតិចច្រើនអីដឹងទាំងអស់គឺដឹងថាវាមិនមែនខ្លួននឹងហ្មងដឹងត្រឹមតែជាធាតនឹងតែម្ដងធាតហើយនឹងធាតប៉ះគ្នាហ្នឹងអត់មានសត្វអត់មានបុគ្គលប៉ះទេយើងមើលនៅក្នុងពធោហ្នឹងសំដែងទាំងអំពីការឆាន់រៀបរាប់អំពីការទទួលទានអាហាររបស់មនុស្សយើងដែលយើងថាមនុស្សបរិភោគអាហារតាមពិតអត់មានមនុស្សណាបរិភោគអាហារទេមនុស្សហ្នឹងគឺជាការបញ្ញត្តិសន្តមត់ទៅលើអីគឺទៅលើរូបហ្នឹងវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងហើយក៏សន្តមត់ថាជាមនុស្សទៅតាមពិតអត់មានមនុស្សបរិភោគអាហារទេគឺធាតត្រូវការអាហារអត់មានមនុស្សទេមើលដូចជាការកម្រើកដៃដើម្បីធ្វើម្ហូបអាហារស្លដាំអីទាំងអស់ហ្នឹងលើកដៃលាងឆ្នាំងលាងកលាងបន្លែលាងសាច់ហើយចំអិនទៅអីទៅហ្នឹងហើយសុទ្ធតែជាការកម្រើកនៃវាយោធាទាំងអស់ដៃជើងអីទាំងអស់ហ្នឹងរហូតដល់បានដួសដាក់ក្នុងចានហ្នឹងក៏ដោយសារតែដៃខ្ចោលវាទាញទៅទាញមកតាមរយៈនៃចិត្តដែលវាទាញទៅហ្នឹងណាគាត់ថាចិត្តហ្នឹងវាមិនមែននៅពីក្រោយខ្នងដូចជាអមនុស្សមួយនៅពីក្រោយខ្នងអីមែនទេបើសិនជាមានអ្នកនៅពីក្រោយខ្នងដូចជារបណែរបាំណាំងស្បែកអីហ្នឹងយើងឃើញអូចងែងចងាងមែនទេឃើញអ្នកនៅពីក្រោយអីចាំទាញចាំកន្ត្រាក់ចាំយឹតចាំឈោងចាំអីហ្នឹងវាប្រវាក់មើលដោយសារតែចិត្តហ្នឹងវានៅក្នុងបេះដូងហើយណាហើយបញ្ជាយ៉ាងលឿនច្រឡំកន្លែងហ្នឹងថាមានសត្វមែនទៅតាមពិតដោយតែចាំទាញអញ្ចឹងណាចាំទាញខ្សែរបស់ណែតុក្កតាអាយ៉ងអីហ្នឹងអញ្ចឹងទៅណាណាវាអញ្ចឹងណាហើយរហូតដល់ពេលលើកនៅចង្ហាន់កណាគុណចាស់ប្រើពាក្យចង្ហាន់ញាតញោមអាហារភោជនហ្នឹងហើយលើកមកពូតបាយទទួលទានដោយដៃទទេក្តីប្រើស្លាបព្រាក្តីត្រូវការកាន់គឺដៃជាធាតដីលើកបានដោយសារខ្យល់ហើយនឹងធាតភ្លើងសហការគ្នាធាតទាំងពីរហ្នឹងហ្នឹងហើយធាតដីនឹងធ្វើតួនាទីជាបន្ទាប់មកទៀតក្នុងការកម្រើកហ្នឹងធាតទឹកទៀតហើយក៏ចាប់ស្លាបព្រានឹងមកហើយលើកទៅដាក់ចូលក្នុងមាត់ផ្លុកមាត់ហ្នឹងអត់មានសត្វអត់មានបកុលទៀតថ្មិញនឹងជាធាតដីអណ្ដាតក៏ដីដែរស្បែកមាត់សាច់ក្នុងមាត់នឹងក៏អមមាត់អីជាធាតដីទាំងអស់
ាហារចូលក្នុងមាត់ភ្លុកទៅហើយធ្វើការទំពាដោយអំណាចនៃចិត្តត្រេកអរក្តីមិនត្រេកអរក្តីសប្បាយមិនសប្បាយក្តីបរិភោគនៅអាហារនឹងទំពាថ្មិញលើធ្វើតូនីតិដូចជាអង្រែថ្មិញក្រោមដូចជាត្បាល់អញ្ចឹងបណ្ដាដូចជាដៃចាំក្រឡោះចាំវាសណាត្រឡប់អាហារដែលមិនតាន់បានបុកឲ្យម៉ត់កំតិចឲ្យល្អហ្នឹងហ្នឹងហើយអណ្ដាតហ្នឹងកលិះឲ្យថ្មិញនឹងរហូតទៅមានសัตว์មានបុគ្គលឯណាទៅទេគឺអណ្ដាតហ្នឹងក៏វាប្រឹងប្រុសខ្យល់ដែរថ្មិញលើដូចជាអង្រែដែលបុកទៅថ្មិញក្រោមហ្នឹងក៏ដូចក៏ជាខ្យល់ដែរអត់មានសัตว์អត់មានបុគ្គលទេនៅពេលហ្នឹងគឺទំពាកណ្ណាការទំពាមួយហ្នឹងយើងគិតថាយើងអ្នកទំពាបាយទៅហើយតែដល់ទៅសតិស្មារតីរបស់ភិក្ខុដែលមានសតិប្បដ្ឋានគឺអត់មានខ្លួនលោកអ្នកទំពាទេពេលហ្នឹងគឺមានតែធាតនិងធាតប៉ុណ្ណោះញាតិញោមអាចមានសតិបានតើពេលទំពាអាហារគ្រប់មុខទាំងអស់អញ្ចឹងហើយបានព្រះអង្គសម្ដែងនៅក្នុងធាតតបបច្ចវេខណៈវិធីរបស់ភិក្ខុសាមណេរលោកឆាន់ចង្ហាន់ហ្នឹងបរិភោគលោកឆាន់ចង្ហាន់នឹងលោកគិតថាអាត្មាអញបរិភោគនៅអាហារហ្នឹងគឺអាហារហ្នឹងក្រាន់តែជាធាតុហើយវាមិនមែនត្រឹមអាហារហ្នឹងជាធាតុទេសូម្បីខ្លួនលោកហ្នឹងក៏ជាធាតុដែរវាមិនមែនជាសត្វជាបុគ្គលជាមនុស្សប្រុសមនុស្សស្រីអីទេគឺជាធាតុអាហ្នឹងទៅឈ្មោះថាជាបុគ្គលដែលបរិភោគដោយការមិនជំពាក់គណៈមិនជំពាក់ប្រុសមិនត្រេកអរប្រុសមិនមានអភិជានឹងតោមនោព្រោះបានឃើញនៅការពិតជាក់ស្ដែងតាមព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងហើយហើយព្រះអង្គសម្ដែងនឹងប្រមាណនឹងគឺជាការពិតមិនមែនធម៌ទាំងអស់នឹងព្រះអង្គ